بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. បងប្អូនរួមជំនឿទាំងអស់ជាទីរាប់អានគ្នាយើងបន្តមេរៀនរបស់យើងតទៅទៀតគឺការអានសៀវភៅមូលដ្ឋានគ្រឹះនៃគោលជំនឿដែលកាលពីសប្តាហ៍មុនយើងបានជជែកជាមួយគ្នាតទៅនឹងគូហ្វុរតើអ្វីទៅហៅថាគូហ្វុរហើយគូហ្វុរនេះត្រូវបានបែងចែកទៅជាប៉ុន្មានផ្នែកជំនឿថាគូហ្វុរគឺផ្ទុយនឹងអ៊ីស្លាម ទេថាគូហ្វុរគឺផ្ទុយនឹងអ៊ីស្លាមហើយត្រូវបានបែងចែកទៅជាពីរចំណែកធំធំត្រូវបានបែងចែកទៅជាពីរប្រភេទធំធំគឺគូហ្វុរធំនិងគូហ្វុរតូចគូហ្វុរធំគឺនាំឲ្យយើងចេញអំពីអ៊ីស្លាមហើយគូហ្វុរតូចគឺមិនបាននាំឲ្យយើងចេញអំពីអ៊ីស្លាមទេប៉ុន្តែវាគឺជាច្រកផ្លូវទៅរកគូហ្វុរធំ ហើយគឺវានៅមាត់នៅនឹងមាត់រណ្ដៅនឹងតែម្ដងតែមិនប្រយ័ត្នអាចនឹងធ្លាក់ចូលទៅក្នុងគូហ្វុរធំហើយយើងបានជជែកគ្នាដែរតកតងនឹងប្រភេទនៃគូហ្វុរធំយើងបានជជែកដែរយើងបានដឹងថាគូហ្វុរធំនេះបែងចែកទៅជា 5 ប្រភេទគូហ្វុរធំបែងចែកទៅជា 5 ប្រភេទហើយយើងបានជជែក វិញ្ញាណជាមួយគ្នា3ប្រភេទរួចមកហើយដែលប្រភេទទី1គឺគូហ្វុរដោយការគ្មានជំនឿប្រភេទទី2គូហ្វុរដោយការប្រកែកមិនទទួលយកប្រភេទទី3គឺគូហ្វុរដោយការមិនទិលសង្ស័យចឹងថ្ងៃនេះយើងចូលយើងនឹងចូលទៅប្រភេទទី4និងប្រភេទទី5ទៀតអ៊ីនសាអល់ឡោះចឹងប្រភេទនៃគូហ្វុរទី4គឺគូហ្វុរដោយការបែកខ្នងងាកចេញប្រងើយកន្តើយ មិនយកចិត្តទុកដាក់បានន័យថាគឺការបែកខ្នងទាំងស្រុងចំពោះច្បាប់សាសនាដោយប្រងើយកន្តើយទាំងត្រជាទាំងចិត្តគំនិតនិងចំណេះវិជ្ជាចំពោះអ្វីដែលរ៉ូសូលសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបាននាំមកបានន័យប្រភេទទី 4 នេះគឺប្រភេទអ្នកដែលមិនរវីរវល់តាក់ទងនឹងបណ្ដាសញ្ញាដែលអល់ឡោះបានបញ្ជូនមក អ្នកដែលមិនរវីរវល់តាក់ទងនឹងច្បាប់នៃសាសនាអ៊ីស្លាមមិនរវីរវល់ថានឹងធ្វើខ្លួនយ៉ាងដូចម្តេចថានឹងមានតួនាទីអ្វីខ្លះក្នុងនាមជាខ្ញុំបំរើរបស់អល់ឡោះក្នុងនាមជាអ្នកដែលមានអ៊ីម៉ានក្នុងនាមអ្នកជាអ្នកដែលកាន់សាសនាអ៊ីស្លាមគឺគាត់មិនបានរវីរវល់អ្វីទាំងអស់គាត់ធ្វើមិនដឹងធ្វើមិនលឺមិនចាប់អារម្មណ៍មិនយកត្រចៀកស្ណាប់ នៅអ្វីដែលគេបាននិយាយប្រាប់មិនយកចិត្តគំនិតទៅពិចារណាលើអ្វីដែលគេបានមើលឃើញហើយនឹងក៏មិនយកចិត្តទុកដាក់ក្នុងការរៀននៅចំណេះវិជ្ជាតកតងទៅនឹងច្បាប់នៅក្នុងសាសនាអ៊ីស្លាមគឺនិយាយឲ្យខ្លីថាគាត់ធ្វើមិនដឹងធ្វើមិនឮគាត់ធ្វើអ្វីតាមដែលគាត់ចង់តែប៉ុណ្ណោះគឺមិនសំខាន់ ជាមួយមិនសំខាន់សម្រាប់គាត់ឡើយមិនសំខាន់សម្រាប់គាត់ឡើយថាអ្វីដែលគាត់ធ្វើនោះគួរធ្វើឬក៏មិនគួរស្របច្បាប់ឬក៏មិនស្របផតាងដែលយើងចាត់ទុកថាប្រការអ្នកដែលធ្វើបែបនេះគឺជាកាហ្វិរឬក៏ជាគូហ្វុរប្រភេទទី 4 នោះគឺបន្ទូររបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដែលមានសេចក្តីថា والذين كفروا عما انذروا معرضون سورة الأحقاف آية 3 មានន័យថាហើយចំពោះពួកអ្នកកាហ្វិរនោះពួកអ្នកដែលប្រឆាំងគឺជាពួកដែលបានបែកខ្នងចំពោះអ្វីដែលគេបានដាស់តឿនព្រមមានពួកគេគឺនៅពេលដែលគេនិយាយប្រាប់គឺគាត់ធ្វើមិនដឹងធ្វើមិនឮគាត់បែកខ្នងដាក់ហាក់បីដូចជាមិនបានឮមិនបានឃើញមិនបាន ដឹងអ្វីទាំងអស់ប្រភេទគូហ្វុរទី 5គឺគូហ្វុរដោយការមាននីហ្វាកដែលយើងហៅថាមូណាហ្វិកឬក៏អ្នកដែលមានពុតត្បុតមានពុតត្បុតយ៉ាងម៉េចគឺរូបភាពខាងក្រៅរបស់គាត់
បង្ហាញថាគាត់ជាអ្នកដែលគោរពច្បាប់បង្ហាញថាគាត់ជាអ្នកដែលមានជំនឿជាអ្នកដែលមានអ៊ីម៉ានជាអ្នកដែលស្រឡាញ់អំពើល្អក៏ប៉ុន្តែនៅក្នុងចិត្តរបស់គាត់ផ្ទុយពីទង្វើរបស់ខាងផ្ទុយពីទង្វើខាងក្រៅរបស់គាត់ផ្ទុយពីអ្វីដែលគាត់កំពុងតែធ្វើគឺគាត់បង្កប់នៅភាពពឹសពុលនៅក្នុងខ្លួនកំបង្កប់នៅពុតត្បុតដែលមាននៅក្នុងខ្លួនរបស់គាត់អញ្ចឹងពាក្យថានីហ្វាកនីហ្វាកឬយើងហៅថាមូណាហ្វិកដែលមានតែពុតត្បុតហ្នឹងគឺទីនីហ្វាកដែលនាំឲ្យគូហ្វូតគឺនីហ្វាកនៅក្នុងគោលជំនឿបានន័យថាពុតត្បុតនៅក្នុងគោលជំនឿពុតត្បុតក្នុងគោលជំនឿយ៉ាងម៉េចគឺគាត់បង្ហាញខាងក្រៅថាគាត់ជាអ្នកដែលជឿជាអ្នកដែលមានអ៊ីម៉ានក៏ប៉ុន្តែនៅក្នុងចិត្តរបស់គាត់គឺគាត់មិនមានជំនឿទេគឺគាត់ប្រឆាំងគាត់មានកំហឹងក៏មានគំនុំនៅខាងក្នុងចិត្តរបស់គាត់វានោះគឺការបង្ហាញរូបភាពខាងក្រៅជាអ៊ីស្លាមតែបង្កប់នៅភាពប្រឆាំងនៅខាងក្នុងបានន័យថានៅក្នុងចិត្តរបស់គាត់គឺមិនពេញចិត្តក្នុងចិត្តរបស់គាត់គឺខឹងជាមួយអ្វីដែលដែលជាច្បាប់នៃសាសនាអ៊ីស្លាមបានន័យថាគាត់ធ្វើផ្ទុយពីអ្វីដែលចិត្តរបស់គាត់ផ្ទុយពីអ្វីដែលគាត់ធ្វើនៅខាងក្រៅអល់ឡោះស៊ុបហានាហូតាអាឡាបានមានបន្ទូលនៅក្នុងគម្ពីរអាកុរអានថាដាលីកាប៊ីអានហុមអាម៉ានូស៊ុមមកាហ្វារូហ្វាទូប៊ីអាឡាគូលូប៊ីហឹមហ្វាទូប៊ីអាឡាគូលូប៊ីហឹមហ្វាហុមឡាយ៉ហ្វកាហ៊ូនសូរ៉ាទុលមូណាហ្វីកូនអាយ៉ាទី3មានន័យថានោះគឺដោយសារតែពួកគេមានជំនឿបន្ទាប់មកពួកគេបានប្រឆាំងវិញដូច្នេះហើយគេបានបោះត្រាចិត្តលើដួងចិត្តរបស់ពួកគេហើយពួកគេមិនអាចស្វែងយល់បានឡើយអញ្ចឹងបានន័យថាពួកគេថាគេមានអ៊ីម៉ានគេមានជំនឿប៉ុន្តែក្រោយមកគេក៏បានគ្មានជំនឿវិញបានឯក្នុងចិត្តរបស់គេមិនមានជំនឿទេក្នុងចិត្តរបស់គេមិនមានជំនឿទេអញ្ចឹងនេះគឺគូហ្វូរដោយសារតែគាត់មានភាពពុតត្បុតនៅខាងក្នុងនោះដែលយើងហៅជាភាសាអារ៉ាប់ថានីហ្វាកហើយភាពពុតត្បុតឬក៏នីហ្វាកនេះត្រូវបានបែងចែកទៅជា2ប្រភេទគឺមាន2ប្រភេទប្រភេទទី1គឺនីហ្វាកក្នុងអតិកតបែងក្នុងគោលជំនឿរបស់គាត់ខាងក្រៅគាត់បង្ហាញថាគាត់ជាអ្នកដែលមានគោលជំនឿប៉ុន្តែខាងក្នុងគឺគាត់ជាអ្នកដែលប្រឆាំងខាងក្នុងគឺគាត់ជាអ្នកដែលប្រឆាំងវានោះគឺគូហ្វូរធំដែលនាំឲ្យចេញអំពីអ៊ីស្លាមអញ្ចឹងវាដូចនឹងគូហ្វូរធំដែរគឺវានាំឲ្យយើងចេញអំពីសាសនាអ៊ីស្លាមនីហ្វាកប្រភេទនេះមាន6ប្រការអញ្ចឹងពុតត្បុតប្រភេទនេះគឺមាន6ប្រការគឺការមិនជឿនឹងរ៉ាសូលឬអ្នកនាំសារឬមិនជឿនៅប្រការមួយចំនួនដែលរ៉ាសូលបាននាំមកឬក៏ស្អប់ចំពោះរ៉ាសូលស្អប់ចំពោះអ្វីដែលរ៉ាសូលបាននាំមកឬសប្បាយចំពោះការធ្លាក់ចុះនៃសាសនាអ៊ីស្លាមនៃសាសនារបស់រ៉ាសូលនឹងមិនពេញចិត្តនឹងការទទួលជ័យជំនះនៃសាសនារបស់រ៉ាសូលអញ្ចឹងនេះគឺជាភាពពុតត្បុតដែលមាន6ប្រភេទគឺជាពុតត្បុតធំដែលនាំឲ្យយើងខ្លាចទៅជាកាហ្វីរនាំឲ្យយើងខ្លាចទៅជាអ្នកដែលប្រឆាំងនាំឲ្យយើងខ្លាចទៅជាអ្នកដែលគ្មានជំនឿយើងចូលដល់នីហ្វាកប្រភេទទី2ឬក៏ការពុតត្បុតប្រភេទទី2គឺនីហ្វាកក្នុងទង្វើតទៅនឹងអាម៉ាលខាងក្រៅរបស់យើងវានោះគឺគូហ្វូរតូចអញ្ចឹងវាស្មើនឹងគូហ្វូរតូចមិននាំឲ្យចេញក្រៅអ៊ីស្លាមនោះទេតែវាជាបទល្មើសបានន័យថាជាបាបកម្មធំមួយព្រមទាំងជាបាបកម្មដ៏ធំមួយផងដែរក្នុងច្បាប់អ៊ីស្លាមបានន័យចាត់ទុកថាជាបាបកម្មធំក្នុងនោះមានដូចជាប្រការដែលណាប៊ីសាឡាឡោះអាឡៃហ៊ីវ៉ាសាឡាំលោករំលឹកក្នុងប្រសាសន៍របស់លោកមួយថាអរបាអ៊ុនមាន់គុនណាហ្វីហ៊ីកានាមូណាហ្វីកានខាលីសុនវ៉ាមាន់កានាហ្វីហ៊ីខសលាតុនមិនហ៊ុនណាកានាតហ្វីហ៊ីខសលាតុនមិនានីហ្វាកហាត់តាយាដាហាអ៊ីដាតូមីណាខានវ៉ៃដាហាត់ដាតាកាដាប وإذا عاهد غدر وإذا خاصم فجر رواية البخاري ومسلم បានន័យថា4ប្រការជនណាហើយមានវាទាំង4ក្នុងខ្លួនគឺជាមូណាហ្វិកសត់សាតបានន័យចាត់ទុកថាជាមូណាហ្វិកពេញលេញហើយបើជនណាមានមួយប្រការក្នុងចំណោម4ប្រការនោះគឺជាអ្នកដែលមានលក្ខណៈជាអ្នកមូណាហ្វិកបានន័យជាអ្នកដែលមានពុតត្បុតរហូតដល់គេបោះបង់វាចោលវានោះគឺនៅពេលគេទុកចិត្តគាត់បោកប្រាស់នៅពេលដែលគាត់និយាយគឺគាត់កុហកនៅពេលដែលគាត់សន្យាគាត់ក្បត់សន្យានៅពេលដែលគាត់ឆ្លោះប្រកែកគាត់
nghĩa chân bị phật đã tâm tự ban này tha nếu bây đã quật chế chlo prakai kia nu cứ quật mình prakan vô cô chùm hồ tâm tự thế cứ quật phơi yang na ao tới chne tới lơ đại cù rồi bỏ quật hai nâng prasa rồi bỏ nabi yang muhammad sallallahu alaihi wasallam mui tiết dalam yang sekali tha ayatul munafiqi thalathun idha haddatha kadhab wa idha wa idha wa ada akhlaf wa idha tumina khan Sahih Bukhari banai tha sanya samkol neak munafik miet bay praka neu ku neu pe kot ni ji kot ni ji ko ho neu pe kot sanya kot kbat pi sanya hai neu pe ki tuk chit kot kot bop pra ke chung avay da jeung ban riep rop mok ambañ mình ni ku prophet nei kufor da mien 5 batop mo tiet jeung ban dang ampi prophet nei ka putbot da jeung hau tha nifaq hai nẹ đã miền nị phật nấy dương hai chư mô tha munafik hai đại dương bàn bàn chạy munafik nấy từ chia munafik tẹt tôn nâng cô chụp nứa kháng nóng hai nâng munafik tẹt tôn nâng tùng vơ kháng cài đại munafik tẹt tôn nâng cô chụp nứa kháng nóng nốt cứ nom ao chênh âm bị islam hai tôi tới với munafik rồi có phê bột bột đại tẹt tôn nâng tùng vơ kháng cài mình nằm ở trên ông bị giam thế, bàn tay vì cứ chịu bật là mơ, cứ chịu bạc cam đọt thông mùi nơi khăn ông sát sản Islam.